អរគុណសុធារានខ្ញុំមិនដឹងថាជាអ្នកណាទេគ្រាន់ឃើញតាម Facebook អញ្ចឹងណាអឺតែងតែវាយពួកនោះពួកនោះក្តៅក្រហាយអរគុណដែរដែលខលមកហើយខ្ញុំអត់ដឹងទេមិនសូវបានលេងទេទើបថ្ងៃនេះឯងលេង account បុត្រស៊ីនេព្រោះរាល់ថ្ងៃអត់ដែលបានទេខ្ញុំមើលតែ page ទេអញ្ចឹងណាហើយឃើញបងបងក៏ដាក់ចូលក្នុងក្រុមនោះក៏ទៅជែកលេងជាមួយគាត់បន្តិចទៅឥឡូវហ្នឹងរវល់ទៀតហើយប៉ុន្តែដល់ពេលមើលចុះមើលឡើងឃើញមីសខលអឺសុធារានឯងខលមកអញ្ចឹងណាអឺខ្ញុំដូចជាធម្មតាសុធារានដូចជាអត់មានមកដល់ថ្ងៃនេះខ្ញុំដូចជាអត់មានរវល់អីនឹងគាត់ដូចមិនបានចាប់អារម្មណ៍មិនបានគិតដល់គាត់អីទៀតផងមើលទៅគាត់វាអស់មនុស្សគាត់វាដូចជាអស់អីអួតន័យថាស្អីដែលខ្ញុំបាននិយាយស្អីដែលខ្ញុំបានប្រាប់តាំងពីដើមមកវាដូចស្អីដែលខ្ញុំបាននិយាយអញ្ចឹងដល់ពេលអញ្ចឹងខ្ញុំក៏ដូចជាអត់បានរវល់អីទេសុធារានអើយឥឡូវហ្នឹងខ្ញុំរវល់ជាប់រស់ស៊ីដូចឃើញស្រាប់ហើយខ្ញុំឥឡូវខ្ញុំលក់អង្គអញ្ចឹងណាដល់អញ្ចឹងខ្ញុំកំពុងតែរៀបចំមុខរបររបស់ខ្ញុំអញ្ចឹងណាអើយសុធារានហើយគ្នាវាដូចជាអស់ហើយអឺខំវាសនាគាត់ដូចជាវាអស់អីអួតសុធារានកាលពីមុនបោះឆ្នោតនឹងសម្ព័ន្ធធំនៅយើងទៅណាទៅយកអំណាចហ្នឹងវាអស់ហើយចង់និយាយថាស្អីដែលគាត់និយាយវាសិតតែភូតផកុហកទេវាអញ្ចឹងណាដល់ពេលសម្រាប់ប្រជាជនទូទៅហ្នឹងគាត់មើលឃើញអស់ហើយសុធារានហើយចង់និយាយថានៅពេលដែលគេរំលាយគណៈបកសង្គ្រោះជាតិទៅគាត់សង្ឃឹមថាបោកកែវមកផឹកនឹងទៅគឺវាខ្ទាតទឹកដល់គាត់ខ្លះហើយវាអញ្ចឹងណាប៉ុន្តែទីបំផុតភ្នែកប្រជាជនគឺជាភ្នែកអ៊ូខុងដែលអាចមើលឃើញថាលោកខឹមវាសនាហ្នឹងគាត់គឺជាមនុស្សបោកប្រាស់ណាគាត់បានតែនិយាយអញ្ចឹងណាដល់ពេលទីបំផុតទៅ55តំណក់ហ្នឹងវាអត់មានខ្ទាតមកដល់គាត់សំបីតែមួយតំណក់អញ្ចឹងណាអញ្ចឹងល្មមអស់ហើយជីវិតនយោបាយរបស់គាត់វាល្មមចប់ហើយអញ្ចឹងណាអញ្ចឹងខ្ញុំក៏លែងរវល់លែងអីទៅសុធារានហើយ